គោរពជំរាបសួរដល់សប្បុរសជនលោកយាយលោកតាអ៊ំពូមេងយទេគោរពស្រឡាញ់បាទថ្ងៃនេះខ្ញុំបាទសម្បត្តិជនបានបន្តសកម្មភាពសប្បុរសធម៌នៅក្នុងសហគមន៍ដង5សង្កាត់គោរកាខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញដោយបាននាំយកនៅជំនួយឧបត្ថម្ភរបស់លោកយាយឧបាសិកានួនឈឹមនិងក្រុមគ្រួសារញាតិមិត្តកូនចៅរបស់លោកយាយជាទីគោរពស្រឡាញ់ទាំងអស់គ្នាបាទជំនួយឧបត្ថម្ភរបស់លោកពូក្រុយឈៀងតៃហើយនិងអ្នកមីងយិនចន្ទថនិងកូនចៅញាតិមិត្តរបស់គាត់ដែលរស់នៅ ខាងរដ្ឋ Washington State សហរដ្ឋអាមេរិកហើយថ្ងៃនេះនាំលោកយាយលោកតាបងប្អូនអ្នកទស្សនាមកជួបលោកយាយដែលមានបទពិសោធន៍មិនតិចឆ្នាំឯក្នុងការរើសអេតចាយបាទហើយប្រវត្តិលោកយាយប្រហែលជាសប្បុរសជនធ្លាប់ស្គាល់អឺកន្លងទៅធ្លាប់អញ្ជើញលោកយាយទៅពិសាកាទៀវដែរឥឡូវនេះកុំឲ្យឆ្ងល់ពិបាកមកលោកយាយនៅខាងក្នុងផ្ទះនេះបាទលោកយាយអើយចៅជំរាបលឹកបាទបាទ អីអីគេគេពុជចៅអីគេទេចៅឃើញស្រាប់ហើយមើល ណាមកលោកយាយចៅសុំសុំកັບសលេងមកសុំដាក់ម៉ៃស្រូបសលេងវិញ ស្ដាប់លើចៅនិយាយអត់មកអង្គុយសិនមកអង្គុយសិនណានេះមាននេះមានអង្គុយនេះអត់អង្គុយទេអត់ទេខាត់មុខសំតលោកយាយខាត់នេះទេឲ្យភ្លឺតិចឲ្យគេឲ្យនោះបាទលោកយាយស្ដាប់ចៅលើអត់ លើ លើហ៎ ចា ឲ្យអ្នកបោះវិយងមកថាឲ្យចៅនិយាយមួយលោកយាយឲ្យរឿងលឺបន្តិចបានលោកយាយស្ដាប់លើលោកយាយលើចៅនិយាយអត់ ចើនិយាយលេងដោយសារសប្បុរសជនគាត់ថាអើអ្នកទៅនេះមីងនៅចិត្តហ្នឹងគាត់ថាមួយឯងនិយាយមួយយាយឲ្យធ្ងន់ឲ្យខ្លាំងបាននិយាយស្ដាប់ឮបាទឥឡូវមានអីចង់និយាយតែតិចតិចនិយាយស្ដាប់ឮដែរហើយលោកយាយសុំទោសសុំស្គាល់ឈ្មោះម្ដងទៀតចៅស្គាល់តែមុខលោកយាយឯងលោកយាយឈ្មោះអីពនាមអី ផល ប្រាក់សុផល ចា លោកហៅលោកយាយផលណា ចា បាទហើយបជនប្រមាណណាលោកយាយ បែកទៀតហើយបែក3ហើយ ហើយសុយលោកយាយដែលជួយឧបត្ថម្ភមកលោកយាយហ្នឹងបជនច្រើនជាងលោកយាយហ្នឹង ចា លោកយាយបាសិកានូនឈឹម ចា អត់ដឹងថាបញ្ជនគាត់ប្រហែលទេប្រហែលជាច្រើនជាងលោកយាយមិនដឹងលោកយាយបាសិកានូនឈឹមហើយកូនចៅគាត់ហើយនឹងលោកពូក្រុយជាងតៃហើយនឹងអ្នកមីងយិនចន្ទថននឹងតសប្បុរសជននៅសហរដ្ឋអាមេរិកលោកយាយ ចា ហើយសួរលោកយាយបន្តិចថាលោកយាយទៅរើសចាយរាល់ថ្ងៃ ចារស់រាល់ថ្ងៃចៅនោះមើលយើងចេះ ណា ផលទេ លោកលោកតែក្រុងឲ្យចាយណា ចាយើងចេះផលទេចៅ ហើយលោកយាយយកក្រុងឲ្យចាយមកដាក់នៅក្នុងផ្ទះអញ្ចឹងយកឡើងសម្រាប់នៅណា តាមនឹងទៅចាយើងចេះទៅ ទៅដីហ្នឹងលោកយាយ ចាប្រាប់ពូប្រាប់ទៅទៅទៅមានអីដែរចៅ ហើយចៅពាក់ណាប់ជើងចូលចូលនេះចៅឃើញដីឃើញលោកយាយពាក់ដែរ ចៅមានអីទេពាក់ បើចៅឃើញលោកយាយពាក់ដែរហើយឃើញដីហើយឃើញបៅអេតចាយនៅអញ្ចឹងណាសុំទោសយ៉ាងណាលោកយាយណា តាមអីទេលោកចៅ បាទហើយកូនចៅលោកយាយទៅណាអត់ អាប៉ោទីអស់ហើយ អអញ្ចឹងអត់មានទេអញ្ចឹងណា មានទេ រាល់ថ្ងៃនៅម៉ានអ្នកអញ្ចឹងលោកយាយ ម្នាក់ឯងហ្នឹង ម្នាក់ឯង ចាអត់សុំចៅ នៅម្នាក់ឯងហើយផ្ទះសបាយផ្ទះនេះផ្ទះពីណាលោកយាយ ចាក់គេទៅស្រុកស្រែគេទៅថាទៅគេមកផ្ញើទៅសុំពូស្នាក់នៅដាក់អីចាយទៅគេគុំថាអីដែរអត់ថែស្អាតគេ គេគេយកប្រាក់ពីលោកយាយអត់ អត់ទៅ គេអត់យកទេ ចាយាយបាទីឲ្យទៅយកមានទឹកទឹកភ្លើងមកពីណា ផ្ទះផ្ទះហ្នឹងអត់មានទឹកអត់មានភ្លើង ចាមានទេ អហើយលោកយាយយកឡើងនៅមិនទេចង់ងឹតក្លប់ហើយ ទឹកដឹកទីនទៅ អូសប្បុរសជនទឹកក៏អត់មានភ្លើងក៏អត់មាន ខាងគេឲ្យនោះឲ្យបោកខោអាវទៅឲ្យយកទេចៅទៅប៉ុន គេឃើញនិយាយអត់ចឹងទៅណា ទៅសុំអត់ចៅទៅ ចឹងនៅនេះអត់មានអត់មានបន្ទប់ទឹកអត់មានស្អីអីភ្លើងបើកប្រាក់អីទេ ចា ចឹងតែថ្ងៃលិចមកងឹតស្លប់ហ្នឹងណា ស្លប់ចៅ ចឹងបើលោកយាយវិសាបាយទឹកអីក៏ផ្សាយពីភ្លឺឲ្យហើយ ភ្លើងទៅចៅទៅទិញមកពាន់ពាន់មកទៅអត់កមើលគេចៃបានគេអីគេអាហ្នឹងទៅគេបានពាន់ពាន់ទៅគេបាយគេ ហើយអេតចាយលោកយាយទៅរើសដល់ណាលោកយាយ អូទៅខុកវ៉ាទៅអីទៅចៅឲ្យដៅចិត្តទេ លោកយាយធាក់កង់ទៅបានឆ្ងាយ ចាអីអូទៅយ៉ាអូស្អី ដាក់បដា ចា ទប់លំនឹងដូចឈើច្រត់ចឹងណា ធ្វើច្រត់ទៅ សប្បុរសជនក ណ្ដាលជើងមានដលាក់អូទៅអត់ខ្លាំងអើទៅ សុំទោសឲ្យឲ្យបណេតភ្នែកលោកយាយអីមើលឃើញច្បាស់អត់ ធ្វើឃើញជ្រៀងជ្រៀងដែរចា ចូលមើលអេតចាយមើលអាសបកដបសបកអីនោះ អត់ដល់ដល់ទៅមើលទៅឃើញ ហ្នឹងច្បាស់ហ្មងណាលោកយាយ ចាបាទ លោកយាយដល់អេតចាយប្រហែលឆ្នាំហើយលោកយាយ អូតាំងពីមកពីទៅចៅមិនទីឆ្នាំទេ 10 20ឆ្នាំឯដឹង បាទ យូរណា យូរហើយទៅទៅគេដល់បានចៅទៅគេមកទិញចិត្តចិត្តទៅ យាយអត់មានកូននៅសល់ម្នាក់សោះ ចៅពីទៅកោ ក៏អត់ថាលោកយាយផលទេចៅក៏សួរចង់ដឹងចង់និយាយថាពីមុនប៉ុលពតហ្នឹងលោកយាយមានកូនមកមានប៉ុន្មានអ្នកកាលហ្នឹង កូនទៅពូយកដែររកពូ ប៉ុលពតមកទៅគេយកទៅរៀនសូត្រអស់ ទៅវាយចោលចៅចាប់បោកប្រពន្ធឯង ហើយ ដោយថាក្បែរក្បែរគឺឯងចឹង បាទហើយតាំងពីហ្នឹងមកក៏អស់កូនអស់ចៅ អ អី ស់កូ អី នដល់ចៅគេមកគេមកតាមគេទៅ សុំទោសហើយដល់ពេលក្រោយមកនិយាយអត់មានគ្រួសារមានកូនចៅអីទៀត បាទមកអត់ សប្បាយជនហើយលោកយាយផលអញ្ចឹងមានន័យថាបច្ចុប្បន្ននេះតាមម្នាក់ឯង បាទ ជាជាសត្វសុំទោសថាជាសត្វបាត់តែងបែងទៅអឺមួយគេមួយឯងទៅអញ្ចឹងទៅ កូនចៅគឺគេគេនិយាយទៅណាគេនៅកលាំងតែរកអកលាំង ខ្ញុំចាប់ហើយខ្ញុំឲ្យដល់ខ្ញុំអត់ចាប់ បាទបាទប៉ែតម៉ានណានិយាយមិញទៅ83ឯនៅដើររើសចាយបានបដើកង់រើសចាយបាទទៅទៅទៅក្រុងរើសចាយគាត់ហើយមួយថ្ងៃលក់ម្ដងនិយាយចាយ បាយទីថ្ងៃទៅនេះហូបដងទីបាយទីអីហូបទីចាំ បាទចុះបើសុំទោសតែចុះបើពេលណាលោកយាយអត់ស្រួលខ្លួនសុខភាពអត់ទៅល្អអត់ ទៅចៅនៅទៅ តែនៅយូរទៅมันដាច់ស្បៀងដាច់សេដ្ឋកិច្ចអស់ ដាច់ទីទៅទីទៅគេឲ្យទៅទីទីទីដាក់បានហូបទៅណាចៅ អើព្រួត បាទ រស់មកកូន កាត់អីគេកោចោលទៅឲ្យទៅ បាទពីដូនណាយតែម្នាក់ឯង អឺវាឲ្យទៅវល់ចៅជួយយើងផងទៅយើងដាច់ ចៅមកជួយលោកយាយនេះមកមកជួបលោកយាយហើយយប់ឡើងសម្រាននឹកស្លុតក្នុងផ្ទះបងប្អូនលោកយាយលោកតាមើលផ្ទះមកទៅដូចរោងគាត់នៅយាមនៅចាំអញ្ចឹងណា ចា តែគាត់ថាបានគេចិត្តល្អចិត្តផង ចា ដែរ អូគេឲ្យចា គេ ហើ ឲ្យគាត់នៅអត់យកប្រាក់យកអីបើចើជួលគេមួយខែ20 30ដុល្លារអីទៀតនឹងគាត់ដល់ប្រាក់ណា រយ បាន ថាឲ្យ ឲ្យគេទេ គេទេចៅទៅរយថាឲ្យគេទេ នៅទៅគាត់ថានៅទៅយប់ឡើងហើយយប់ឡើងសម្រាប់នេះ អើ បាទប្រឡោះនេះអញ្ចឹងទៅ តាពូច្រកអីទៅ ហើយចាយអត់ទុកក្រៅខ្លាចត្រូវភ្លៀង តែ ត្រូវខ្លាច គេលួច ខ្លាចគេយកអីទុកក្នុងហ្នឹង ទុក អញ្ចឹងគាត់អចាក់កោងាយឡើងដាក់ផលិតវាទៅ បាត់ទៀតដីទៅចាគាត់ ជីដូនណាជីដូន ដល់ហើយចាណាទេ ចានណាឃើញទេលោកយាយ ចាជំនាញទីស្រាវជំនាញទៅខៅអត់ទីបាយបាយផងតាមទៅយើងជួយគ្រូនេះចៃ បាទ ហើយបែរមកវត្តទីបាននេះថាខែពុនខែទៀតខែពុនទៅទៅគេជួយក្រាបពួនទៅ បាទ ដល់ហើយគេថាជួយយើងចាយកគេដល់ទៅធ្វើទាំងឯនេះអីក៏ត្រៃអីត្រៃចៅទៅទៅ បាទ ក៏មកក្របអីពួនពួននោះ រាល់ថ្ងៃអត់អត់ដាំបាយខ្លួនឯងទេ តាមទៅចៅទិញគេទៅយើងនោះទិញគេពួនពួនហូប ទិញខកបាយ1000ទៅសឡងតិច តាមកមកក្របអីពួនយើងរយបានទិញចៅ អត់លុយទិញកអញ្ចឹងទៅគិត1000 2000ទៅចាយមកទិញបាយហូបមក ចា អឺដូនបាទសម្រាប់ជនជាទីគោរពស្រឡាញ់បាទលោកយាយនេះជីវិតរបស់លោកយាយផលលោកយាយសុផល ចា បាទបជន8ជាងហើយ83 បាយបាយ 83ហើយអត់មានកូនចៅទេរស់នៅម្នាក់ឯងហើយសំណាងគាត់សុខភាពល្អគាត់ទៅរើសហេតុចាយបានដល់រើសដបដល់រើសកំប៉ុងឲ្យបានអញ្ចឹងណាបងប្អូនលោកយាយលោកតាគាត់មើលចូលបើអឺសុខភាពគាត់អត់សូវល្អឬក៏គាត់ទៅរកអីមិនបានវិញតើទីពឹងអីបាទតទៅថ្ងៃមុខហើយអឺវ័យជរាទៅហើយហើយកូនចៅអីក៏ជំនាន់ពលពតគេបំបែកបំបាក់បាទទៅអស់ហើយ វងវង ហើយអាណិតអសូរដល់គាត់នៅសហគមន៍ដង5សង្កាត់គោករកាខណ្ឌព្រែកស្នូវរាជធានីភ្នំពេញហើយនៅក្នុងផ្ទះអញ្ចឹងទៅយប់ឡើងងឹតស្លុបបាទអត់មានអីភ្លើងអីទេព្រោះផ្ទះហ្នឹងផ្ទះដូចថាផ្ទះជួយចាំជួយមើលគេគេអត់មកនៅបាទ មានភ្លើងមានអីអត់ដាក់អត់ឃើញ បាទអត់មានអ្នកនៅអញ្ចឹងទៅគាត់សុំគេគាត់នៅបោះពវិសជូតសម្អាតមើលក្ដៀកោកដោកាត់អីចឹងទៅកុំឲ្យវាពុកថយបាក់បែកឲ្យគេ ចា ចឹងហើយចៅមកជួបលោកយាយក៏នាំយកនៅជំនួយឧបត្ថម្ភ100000រៀលជូនលោកយាយណា25ដុល្លារឬក៏100000រៀលទុករំលែកជីវភាពលោកយាយបានខ្លះទៅក៏នឹងទិញហូបបាយបាទអឺប្រាក់នេះប្រាក់របស់លោកលោកយាយនួនឈឹមលោកយាយនួនឈឹម និងកូនចៅគាត់ហើយនឹងប្រាក់របស់លោកពូគ្រុយឈៀងតៃនិងអ្នកមីងយិនចន្ទថននិងកូនចៅគាត់ទាំងអស់គ្នានៅខាង Washington State សហរដ្ឋអាមេរិកដល់យាយបាទជួយម្លែកលោកយាយហើយលោកយាយមានសំណងពរអីទៀតដែរចង់បានអីគេលោកចៅផ្សាយជូនចៅចៅអត់មានប្រាក់ទេតែចៅផ្សាយទៅកាន់អ៊ំអ៊ំបងបង ច សម្ ង់បាន រាប់ជន ថាក៏អីគឺទៅចៅហើយលុយកាក់ទៅគឺទៅមើលឆ្នាំពេកឆ្នាំអីចឹងណា បាទចង់បានក ទៅចា បាទចៅជួយផ្សាយជូនលោកយាយមានប្រសាសន៍ចោតអីទេពិបាកអីសំណុំពរអីចៅផ្សាយជូនក្លឹបបាទ ទៅថាមុំកតេលអីក៏គ្មានចៅក៏ឃើញស្រាប់ហើយដាច់ធូបមុខទេអត់ចៅពីយើងផងទៅ អត់ទាំងអស់អត់អត់ទាំងអស់បាទប្រទេលគួយមុងហើយអង្គមហូបអាហារអីសំណុំពរជួយសម្រាប់ជនជួយម្លែកពីភាពលោកយាយផងណាត់លោកយាយបាទចៅបានឃើញបានផ្សាយជូនហើយដល់ប្រាក់សម្រាប់ជនជូនលោកយាយណាចាំមើលចៅផ្សាយទៅមានសម្រាប់ជនគាត់ចិត្តបនចិត្តធរគាត់បានមើលឃើញលោកយាយសុខផលបាទជួយលោកយាយផងបាទនឹងបានប្រាក់ខ្លះបានគីឡូបានយ៉ាងហើយណាបានសម្រាប់ថ្ងៃសិលអីទៅវត្តណាលោកយាយ ចាបាទទៅប្រវត្តិទៅចៅ បាទថ្ងៃសិលឲ្យបានទៅវត្តហ្នឹង ចៅចៅគេគេថាទៅទីប្រវត្តិទីគាត់ទីខាត់ទៅទៅ បាទ ថ្ងៃទៅគេគេគេធ្វើគាត់ដែរ បាទ គេរត់ឲ្យទៅទៅ បានទៅវត្តខ្លះទៅខុសពីថ្ងៃសិលទៅបានទៅរៀបចាយណា ចៅចៅឲ្យចៅអីកប់សាយទៅតឲ្យជិះទៅទៅ បាទគឺតែនិយាយមានអង្គដែរឥឡូវនេះ វាទៅធ្លាប់ចៅឆែកវិញទេ ហើយឲ្យចៅឆែកនៅណាតើនិយាយឆែកឲ្យចៅមើល តែទៅទៅបាយគ្មានពេលនោះកាក់មើលទៅយើងគេតទេណាស់គ្មានផង ចៅមានទៅឆែកចេះនិយាយទេតើនិយាយបាច់បាត់មាសបាត់ប្រាក់និយាយ មានវាមានប្រាក់មកធ្វើក្របក្របអីលោកចៅលោកចៅ បាទអឺបាទចឹងសង្ឃឹមថាបានសម្រាប់ជននិយាយតាបងប្អូនអ៊ំមេងពូអីអាណិតនិយាយរំលែកជាស្បៀងអាហារធនធានអីខ្លះខ្ញុំនឹងអាពំយូរយកមកជូនដល់លោកយាយឥឡូវថ្ងៃនេះខ្ញុំដកប្រាក់លោកយាយនួនឈឹមបាទគ្រប់អរគុណដល់លោកយាយឧបាសិកានួនឈឹមនិងចៅគាត់បាទហើយកូនចៅគាត់ហើយនឹងប្រាក់របស់លោកពូបាទគ្រប់អរគុណលោកពូគ្រុយជាងតៃនិងអ្នកមីងយិនចន្ទថននិងកូនចៅគាត់ខ្ញុំដកប្រាក់25ដុល្លារប្រាក់លោកយាយនិងប្រាក់អ្នកមីងលោកពូស្មើនឹង100000ណាលោកយាយណា1បាទ1 2 3 4 5 6 7 8 9 10 អូនដែរ គ្រប់10ណាលោកយាយ ចាអរគុណលោកចាស់ជំនួយទាំងអស់ទាំងកូននិងចៅលោកចាស់ជំនួយតែជួយសុំគង់ឲ្យបាក់ចាស់ជំនួយតាំងពីណាកន្លែងណាទៅចាស់ជំនួយឲ្យបានតែសុខតែចម្រើនហើយទាំងចៅចៅជួយមើលសុខចម្រើនទាំងពីរនាក់ហ្នឹង លោកយាយប្រាប់ថាលោកយាយនួនឈីមអើយឥឡូវនេះខ្ញុំយាយផលបានទទួលហើយមិននិយាយមើលលោកយាយ លោកតែជួយជួយមើលទៅបានតែ ខ្ញុំយាយផលខ្ញុំយាយផលបានទទួលហើយអរគុណច្រើន អរគុណលោកចាស់ជំនួយបានក្តីសុខក្តីចម្រើនដែលសូមពងអវិជ្ជាជួយខ្ញុំនេះទៅទីណាកន្លែងណាឲ្យគុំលោកចាស់ជំនួយមួយទីនឹងឲ្យបានក្តីសុខក្តីចម្រើនទាំងចៅពីរនាក់ហ្នឹង បាទ ហើយ សា មួយ ធុ ថាខ្ញុំនេះប្រាក់ផលថាសុំស្អៀងទៅហាត់ទីអង្គទីអីទីចាស់ជំនួយខ្លះលោកចាស់ជំនួយជួយខ្ញុំដែរអី អត់ដឹងដែរលោកយាយចាំចៅផ្សាយជូនអានអីទេផ្សាយទៅគ្រប់ប្រទេសគ្រប់រដ្ឋគ្រប់ក្រុងថាលោកយាយលោកតាបងប្អូនអ៊ំមីងពូសាធុសប្បុរសជនចិត្តបុណ្យចិត្តធម៌នៅគ្រប់ទីកន្លែងជួយ share វីដេអូឲ្យលោកយាយប្រាក់សុផលអញ្ចឹងណាលោកយាយណាអឺម្នាក់មួយផងឲ្យមានសប្បុរសជនដែលលោកមានសទ្ធាជួយឧបត្ថម្ភលោកយាយជាស្បៀងបាទជាស្បៀងកមកការុងហ្នឹងក៏កន្លះឆ្នាំហ៎មាត់ម្នាក់ឯងអញ្ចឹងហ៎ បានកមកការុងទឹកត្រីទឹកស្អៀវប៊ីចេងអំបិលស្ករគ្រឿងហូបចុកអីចឹងទៅឬក៏ជាកាទៀលខ្នើយពុយមុងប្រាក់ខ្លះក៏នឹងលោកយាយទុកទិញឆ្នាំសកៅឬក៏ទុកក៏នឹងបានទៅវត្តថ្ងៃសិលបាទហើយទៅរើសចាយក៏នៅទៅរើសដដែលទេបាទគាត់តែចាប់ពីពេលហ្នឹងទៅវាមេឃក្តៅខ្លាំងឬក៏ខែខ្លះភ្លៀងអីចឹងទៅលោកយាយមានឧបសគ្គខ្លះយើងសុខភាពខ្សត់ខ្សោយបើមានស្បៀងអីចឹងទៅសម្រាប់នៅផ្ទះខ្លះហ្នឹងណាលោកយាយ ចានៅផ្ទះខ្លះទៅចៅ ហើយដល់តែអត់ស្បៀងក្នុងជង្រុកអត់ហ៊ានសម្រាកទេទាំងភ្លៀងទាំងក្តៅ បានអីបងអត់មានជង្រុកចៅបងជង្រុកទេយើងហ៊ានថោក បាទ ចឹងអត់អីទេសង្ឃឹមបានសប្បុរសជនជួយ share ជួយត្រឹមតែជួយ share វីដេអូជូនលោកយាយក៏បានដែរគោរពអរគុណហើយខ្ញុំបាទសម្បត្តិជនគោរពអរគុណដល់លោកយាយបាសិកានូនឈីមបាទនិងកូនចៅលោកយាយទាំងអស់គ្នាបាទលោកពូក្រុយឈៀងតៃនិងអ្នកមីងយិនចន្ទថននិងកូនចៅលោកពូអ្នកមីងចាត់បុនចាត់ធននៅខាងវ៉ាស៊ីនតោន State សហរដ្ឋអាមេរិកបាទដែលបានបរិច្ចាគធនធានថវិកាផ្ទាល់ខ្លួនជូនមកដល់លោកយាយប្រាក់សុផលហើយចំនួន25ដុល្លារស្មើ100000រៀលសូមឲ្យកសលកោបុណ្យដៃចេះរាសីសេចក្តីល្អទាំងអស់នេះបានគ្រប់ចែកម្លែកជូនទៅដល់លោកយាយក៏ដូចជាលោកពូអ្នកមេងសប្បុរសជនម្ចាស់សទ្ធាទាំងអស់សូមឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនពុទ្ធពរ4ប្រការអាយុវណ្ណៈសុខៈពលៈកំបីគ្រឿងគ្រឿងឡើយសូមលោកយាយក៏ដូចជាលោកពូអ្នកមេងមានសុខភាពល្អបញ្ជនយឺនយូរសុខសប្បាយខ្ញុំបាទក៏គោរពអរគុណដល់ប្រិយមិត្តសប្បុរសជនជនរួមជាតិដែលទស្សនាវីដេអូរបស់ខ្ញុំសូមជួយចុច Subscribe Channel ឲ្យម្នាក់មួយផង Channel YouTube បាទហើយនឹងជួយ share វីដេអូជូនលោកយាយហើយគោរពជូនពរជនរួមជាតិទាំងអស់ជួបតែសេចក្តីសុខសេចក្តីចម្រើនទាំងអស់គ្នាបាទហើយលេខទូរស័ព្ទសម្រាប់តាក់ទងក្រុមការងារ096 424 22 22ឬក៏ចង់មកជួបលោកយាយផ្ទាល់មកខាងសហគមន៍អណ្ដូង5បាទមកខាងសហគមន៍អណ្ដូង5សួររកលោកយាយប្រាក់សុផលលោកយាយរើសឲ្យចាយវ័យ83ឆ្នាំបង្ហាញរូបថតហើយបើរមឃើញទេតាក់ទងមកសម្បត្តិជនមកខ្ញុំមកខ្ញុំណាត់លោកយាយជួនខ្ញុំមានលេខប្រធានសហគមន៍បាទដើម្បីថាណាត់ពីលោកយាយទៅរើសចាយបាត់មករកជួបបាទអញ្ចឹងណាត់មួយថ្ងៃពីរថ្ងៃមុនទៅគេលោថាចង់មកជួបលោកយាយដល់ផ្ទះដល់សម្បែងចង់ឃើញលោកយាយនៅផ្ទះហ្នឹងមែនអត់ពិតប្រាកដទេអត់អីចឹងទៅឬក៏មានជាកដោប្រាក់ឧបត្ថម្ភឲ្យជូនលោកយាយក៏បានឬក៏ជួយឧបត្ថម្ភលោកយាយតាមរយៈក្រុមការងារក៏បានដែរតាមរយៈពួកខ្ញុំក៏បានដែរពួកខ្ញុំនឹងពំនាំយកមកជូនដល់លោកយាយបាទតែគ្រប់ចំនួនបាទមានការខ្វះខាតខុសឆ្គងក៏សូមអធិស្ឋានប្រទោសហើយសូមអរគុណគោរពជំរាបលាហើយចៅក៏លាលោកយាយជួយដែរណា ចៅទៅអីទុកអីច្រើនអរគុណលោកចៅអីទីវិញចៅទៅទីណាកន្លែងណាលោកចៅទាំងពីរបានអីទុកនេះចម្រើន ចាទុកសាទុកសាទុកយាយវាយចិត្តហើយយាយ អូយសប្បាយហើយចៅបានចៅជួយចឹងលោកចៅជួយចឹងសប្បាយមែនតើអត់ហើយពុំពិបាកបានដោះទោះទៅចៅ បាទ បានពីថ្ងៃស្រាប់ទៅទៅលោកចៅហើយ សប្បាយញឹមតិចមើលលោកយាយ សប្បាយហើយលោកចៅហើយ ញឹមមួយមើលចា ញឹមមួយទៀតលោកចៅ ញឹមឲ្យកម្លាំងចិត្តចៅមួយមើលបាយ ចា ទេលេលោកយាយណាលោកយាយសម្រាប់ឲ្យថែសុខភាពផងណាលោកយាយ ចាអរគុណលោកចៅ បាទលៀងលោកយាយលៀងពីងលៀងអីឲ្យយប់នឹងមេឃភ្លៀងបាក់ខែ ចាលោកចៅពីដែរលោកចៅបានមកលោកចៅ បាទ ហើយទៅណាទីលោកចៅទៅណា ទៅវិញហើយលោកយាយយប់ហើយ ចាទៅបានអីទុកទៅចម្រើនចៅអណាស់លោកយាយអទេអលោកចៅហើយបានជួយយាយប៉ុណ្ណឹងមួយពីពិបាកហើយ បាទអរគុណលោកយាយបាទគោរពអរគុណបាទបាទ ហើយមួយហ្នឹងអាណិតគឺសុំសុំស្ឌីងសុំលោកចាត់នូសុំពុំបាក់ទីតានាជាងខៅជាងប្រទេសជាងឆ្នាំជាងចានទេទីតានាទាំងសពអស់ហើយលោកចៅបើឃើញស្រាប់ហើយ ឃើញលោកយាយញ៉ាំប៉ុណ្ណាបាទ មានអីវាទៅទិញបាយហូបនេះហ្នឹងបានជួយចៅជូនប៉ុណ្ណឹងទៅទិញបាយចាស់ជំនួយឧបត្ថម្ភឲ្យយាយ បាទ ទិញបាយ1000ហូប2000មកឆ្អែត បាទលោកយាយបាទ ចា តែអរគុណណាស់ចៅលាណាលោក ចា យាយណា លោក បាទ ចៅទៅបានអីសុខដីចម្រើនទៅទីចិត្តទីថ្ងៃសុខមកសុខឲ្យទៅទៅពីពីចៅ សាធុសាធុសា មើលយាយផងកុំទៅយូរពេក បាទលោក សុ យាយបាទ ខកាយយាយផង បាទសា សុ ធុ ខបាក់